ិចតាឬចៅពពេចនិពន្ធដោយភិក្ខុម៉ែននៅឆ្នាំ1858មានលក្ខណៈប្រហាក់ប្រហែលនឹងរឿងសព្វសិទ្ធរបស់មើនភក្តីអសរតន់ដូច្នេះដែររឿងទាំងពីរនេះសុទ្ធតែដកស្រង់ចេញពីគម្ពីរបញ្ញាជាតកប៉ុន្តែតាមការស្រាវជ្រាវរបស់បណ្ឌិតឃីងហូឌីរឿងសត្រូវបែងពេជ្ឈតារបស់ធម្មបញ្ញាម៉ែនមានចំណាស់ជាង41ឆ្នាំមុនរឿងសព្វសិទ្ធរបស់មើនភក្តីអសរតន់ដែលបានត្រូវរៀបរៀងឡើងនៅឆ្នាំ1899ចុងសតវត្សទី19នៅក្នុងរឿងសព្វសិទ្ធបន្ទាប់ពីភឿងឆេះព្រៃឆេះសំបុកចាបជីបកបាស់ស្លាប់កូនអស់នៅពេលដែលសុគរណាជីបកបាស់ឈ្មោះចេញទៅរកចំណីហើយជាប់ក្នុងផ្កាឈូករហូតដល់រងាចសុគនីជីបកបាស់ញីខឹងនឹងជីបកបាស់ឈ្មោះពេកក៏លូតសម្រាប់ខ្លួនក្នុងភឿងតែម្ដងដោយសន្យាថានឹងមិននិយាយរកប្រុសណាទាំងអស់នៅជាតិក្រោយរីឯជីបកបាស់ឈ្មោះដែលសម្រាប់ខ្លួនទៅតាមបែរជាសុំជួបជីបកបាស់ញីទៀតនៅពេលចាប់ជាតិសាជាថ្មីពេលដែលជីបកបាស់ញីកើតជាព្រះរាជធីតារបស់ព្រះបាទព្រហ្មទត្តហើយមានឈ្មោះថាសុវណ្ណកេសរមានតែជីបកបាស់ឈ្មោះដែលកើតជាបុត្ររបស់កោដញ្ញសិទ្ធិប៉ុណ្ណោះដែលបានត្រូវនាងសុវណ្ណកេសរនិយាយរកនៅក្នុងរឿងពេជ្ឈតាកូនស្ដេច101នគរដែលបានសាកបងធ្វើឲ្យនាងកេសរបុប្ផាសុវណ្ណនិយាយរកបានទទួលបរាជ័យទាំងអស់មានតែពេជ្ឈតាដែលជាបុត្ររបស់ស្ដេចមួយអង្គទៀតព្រះនាមសាមូលនៃនគរជ័យមង្គលប៉ុណ្ណោះដែលកាលពីជាតិមុនជាសត្វប្រពេចឈ្មោះហើយដែលជាប្តីពីជាតិមុនបានទទួលជោគជ័យហើយយកនាងធ្វើជាប្រពន្ធបានវិញបើនិយាយតាមទស្សនីយពុទ្ធនិយមមហាយានគឺមានន័យថាគូព្រេងឬគូមកពីព្រេងនេះដូច្នេះបើយោងទៅតាមទស្សនៈនេះអ្វីអ្វីសិតដែលបានត្រូវកំណត់ជាមុនទាំងអស់នៅពេលបច្ចុប្បន្ននេះគេនៅតែបន្តគិតដូច្នេះទៀតនៅពេលដែលគេរកពន្យល់ភាពរកិតរកោតមិនសមហេតុសមផលនៅក្នុងជីវិតពុំបានក៏ប៉ុន្តែនៅក្នុងរឿងសត្រូវបែងទាំងពីរនេះគេសង្កេតឃើញថាសព្វសិទ្ធក្តីពេជ្ឈតាក្តីសិតតែជាអ្នកមានចំណេះសិល្បៈសាស្ត្រហើយចេះប្រើកលល្បិចដើម្បីធ្វើយ៉ាងណាឲ្យនាងសុវណ្ណកេសរឬនាងកេសរបុប្ផាសុវណ្ណនិយាយរកបានក្រៅពីការពន្យល់តាមទ្រឹស្ដីកម្មផលនៃអធិពុទ្ធនិយមគេក៏អាចស្វែងយល់អំពីកតាលោកកេសច្ចៈបានដែរព្រោះអ្នកនិពន្ធទាំងពីរគឺទាំងកវីម៉ែនទាំងមើនភក្តីអសរតន់សុទ្ធតែបានលើកឡើងនៅកតាបច្ចេកទេសចិត្តសាស្ត្រក្នុងការជំរុញឲ្យគូព្រេងរបស់គេនិយាយរកពូគឺធ្វើយ៉ាងណាឲ្យមានការទាស់ចិត្តទោះភ្នែកទោះគំនិតរហូតដល់ទ្រាំមិនបានក៏បញ្ចេញវាចាតែម្ដងទន្ទឹមនោះគេឃើញមានកត្តាផ្សេងៗទៀតដែរដូចជាគុណសម្បត្តិរូបសម្បត្តិជាមូលដ្ឋានរបស់បុរស
រីឯសំណួរដែលគេអាចចោទសួរគឺថាហេតុដូចម្តេចបានជាការទើសចិត្តឬការខ្នាញ់បែរទៅជាកត្តាមួយដ៏សំខាន់ទៅវិញព្រោះតាមធម្មតាតួអង្គពោធិសត្វទាំងពីរនេះគួរបង្ហាញឲ្យឃើញភាពហំហានរបស់គេទៅវិញគឺលក្ខណៈម្យ៉ាងដែលធ្វើឲ្យគេកោតស្ញែងនេះជាបញ្ហាចិត្តសាស្ត្រមួយដ៏ជ្រៅដែលសឹងតែរកអ្វីយកមកពន្យល់ពុំបានយ៉ាងណាមិញបើគេជឿថាមានតែទ្រព្យសម្បត្តិបុណ្យសឋានៈសង្គមប្រាជ្ញាដ៏ស្រួចស្រាវនិងតម្រេះវិជ្ជាប៉ុណ្ណោះដែលអាចទាក់ទាញសមានចិត្តរបស់ស្ត្រីភេទបានគឺជាការភ័ន្តច្រឡំមួយដ៏ធំជាពិសេសចំពោះនារីម្នាក់ដែលមានគុណសម្បត្តិនិងអ្វីគ្រប់បែបយ៉ាងជុំវិញនាងទៅហើយនោះក្រិតក្រមសង្គមមិនមែនសុទ្ធតែស្របទៅនឹងក្រិតក្រមដ៏អាថ៌កំបាំងនៃធម្មជាតិនៃចិត្តរបស់មនុស្សទាំងអស់នោះទេហេតុដូច្នេះហើយបានជាគេឧស្សាហ៍ឃើញភាពរកេតរកូតមិនសមហេតុសមផលជាច្រើននៅក្នុងឆាកជីវិតកូនអ្នកមានស្រូវអញកូនអ្នកក្រឬបញ្ច្រាស់មកវិញអ្នកមានសេចក្ដីធរខ្ពង់ខ្ពស់បែរទៅជាចាប់ចិត្តស្នេហាងប់ងល់ទៅលើស្ត្រីឬបុរសដែលគ្មានគុណសម្បត្តិអ្វីទាំងអស់ទៅវិញបញ្ច្រាស់មកវិញក៏ដូចគ្នាអញ្ចឹងដែរដូចនេះអ្វីដែលគួរយកមកពិចារណាគឺអន្តរកម្មរវាងក្រិតក្រមសង្គមនិងក្រិតក្រមធម្មជាតិជាពិសេសរវាងចិត្តសាស្ត្រនិងការសន្និមត់របស់សេកធរដែលនៅក្នុងករណីខ្លះច្រើននាំសង្គមទៅរកការប្រែប្រួលព្រោះតែប្រះចាក់នៅក្រិតក្រមធម្មជាតិខ្លាំងហួសហេតុពេក